นิติกำสานเจ็ดดังเลิกตะเจ็ดในทั้งไงนี้ส่งนอมมองในเปรียบันตูเปรียได้บานใจในครองเปรียกุมปีบีได้อัมปีบำเพ็ญชีวิตจ้าสำลังชั่วเตอร์ไอชีวิตทำไมព្រះយេស៊ូវថ្វាយសពគ្រុំដាញ់ដល់ព្រះអង្គខ្ញុំមានចិត្តស្រឡាញ់ត្រង់ស្មោះត្រង់ទាំងជីវិតក៏ថ្វាយត្រង់ផងត្រង់ទាំងអស់ខ្ញុំថ្វាយថ្វាយដាញ់ដល់ព្រះអង្គជីវិតវិញ្ញាណផងថ្វាយដាញ់ដល់ព្រះអង្គក្រុមតែអោខ្ញុំថ្វាយព្រះយេស៊ូអោនខ្លួនក្រាបនៅទៀមព្រះបាទការលែងល្បែងបានចោលអោចិនស្អាតខ្ញុំមានចិត្តប្រុងព្រៀងសង្វាតគ្រូទាំងអស់ខ្ញុំថ្វាយថ្វាយដាញ់ដល់ព្រះអង្គថ្វាយទាំងខ្លួនជីវិតវិញ្ញាណផងថ្វាយដាញ់ដល់ព្រះអង្គតួបីភាពមមុលទៅមុខចេញពីទំនាក់ទំនងកន្លងមកឬការខកចិត្តកន្លងមកឬចេញពីអំពើបាបកន្លងមកសូមនឹកចាំថាព្រះទ្រង់មានផែនការដ៏ល្អសម្រាប់លោកអ្នកបងប្អូនដែលមានជំនឿលើព្រះដែលបានបង្កើតសព្វសារពើមកធ្វើជាព្រះអង្គម្ចាស់និងព្រះអង្គសង្គ្រោះសម្រាប់ជីវិតផែនការដែលទ្រង់មានសម្រាប់លោកអ្នកពុំមែនជាផែនការដែលកន្លងបាត់នោះទេតែគឺជាផែនការសម្រាប់ទៅអនាគតវិញគឺបរិស័ទគឺជាអ្នកដែលមានកំណើតថ្មីដែលព្រះបានបង្កើតលោកអ្នកជាថ្មីមកក្នុងព្រះគ្រីស្ទគឺជាជីវិតចាស់របស់លោកអ្នកត្រូវបានកន្លងបាត់ទៅដូច្នេះគឺជាឱកាសត្រូវឈ្មោះមមុលទៅមុខសូមឲ្យអវ័យជាបន្ទុកត្រូវបានដាក់ចុះចេញព្រោះវានាំឲ្យទាញបងប្អូនឲ្យធ្លាក់ចុះការដែលត្រូវបានដើរដោយជំនឿវិញព្រះលោហិតនៃព្រះយេស៊ូវគ្រីស្ទទ្រង់បានសម្អាតជីវិតថ្មីរបស់លោកអ្នកបងប្អូនហើយលោកអ្នកមិនត្រូវរស់នៅដោយបែរក្រោយទេមានន័យថាមិនរស់នៅក្នុងជីវិតចាស់នោះឡើយឧទាហរណ៍ពេលយើងរត់ប្រណាំងរត់ឆ្ពោះទៅមុខជានិច្ចលោកអ្នកបងប្អូនត្រូវផ្ចង់ភ្នែកទៅឯទីខាងមុខទៅឯទីបញ្ចប់រក្សាផ្ចង់លើព្រះយេស៊ូវដែលទ្រង់ជាជំនួយដែលជួយថែរក្សាជីវិតលោកអ្នកបងប្អូនសូមចង់សេចក្តីស្រឡាញ់របស់ព្រះជាគោលជីវិតរបស់លោកអ្នកឆ្ពោះទៅខាងមុខទុកដាក់ផ្លូវលោកអ្នកក្នុងព្រះហស្តទ្រង់អំពាវនាវរកទ្រង់ជាជំនួយគ្រប់ពេលសេចក្តីត្រូវការដោយពោលថាព្រះម្ចាស់អើយសូមជួយយើងខ្ញុំឲ្យបានមមុលទៅមុខជានិច្ចលោកអ្នកត្រូវបានអនុញ្ញាតឲ្យព្រះយេស៊ូវគ្រីស្ទទ្រង់ជួយដល់លោកអ្នកសូមឲ្យព្រះយេស៊ូវគ្រីស្ទតម្រង់លោកអ្នកឲ្យបានមមុលទៅមុខជានិច្ចអ្វីដែលកន្លងទៅហើយគឺចាប់ហើយมันអាចបដូរបានទេដូច្នេះកុំរស់ក្នុងជីវិតចាស់គឺជីវិតកន្លងមកត្រូវជាជីវិតសម្លឹងមមុលទៅមុខកុំឲ្យយកថ្ងៃម្សិលមិញមកសម្រាប់ថ្ងៃនេះនៅក្នុងជីវិតគឺបរិស័ទជួនកាលត្រង់រៀងរាខាត់ឬបិទទ្វារមួយសម្រាប់ឲ្យបងប្អូនទៅផ្លូវមួយទៀតព្រោះត្រង់ជ្រាបពីការដែលលោកអ្នកមិនអាចចាប់ដើមបើកទំព័រជីវិតថ្មីបានដរាបណាលោកអ្នកមិនអាចបំភ្លេចជីវិតចាស់នោះបានទេតើព្រះបន្ទូលព្រះបានចែងយ៉ាងណាទាំងខ្លួនជីវិតវិញ្ញាណផងថ្វាយបានដល់ព្រះអង្គនៅគម្ពីរយូហានជំពូក17
ข้อ9ตุบังกมอธิษฐานឲ្យគេมันแม่นอธิษฐานឲ្យលោកីទេគឺឲ្យអស់អ្នកដែលត្រង់បានប្រទានមកទូបង្គំវិញពីព្រោះគេជារបស់ផងត្រង់ឲ្យចិនស្អាងខ្ញុំមានចិនប្រងព្រៀមសងបានគ្រូទាំងអស់កំពីភីលីបចំពុក3ខ14ទាំងរត់តម្រង់ទៅឯទីដើម្បីឲ្យបានរង្វាន់នៃការងារដ៏ខ្ពស់របស់ព្រះក្នុងព្រះគ្រីស្ទយេស៊ូវជីវិតវិញ្ញាណផងថ្វាយដាញ់ដល់ព្រះអង្គគម្ពីរសុភាសិតចំពុក4ខ18តែផ្លូវរបស់មនុស្សសច្ចរិតធៀបដូចជាពន្លឺដែលកំពុងតែរះឡើងដែលភ្លឺកាន់តែខ្លាំងឡើងដល់រាបដល់ពេញកម្លាំងបំភ្លេចការចាស់គម្ពីរអេសាយចំពុក43ខ18កុំឲ្យឯងរាល់គ្នានឹកចាំពីការទាំងប៉ុន្មានដែលកន្លងទៅហើយឬរិះគិតពីអស់ទាំងការពីចាស់បូរាណនោះឡើយមកសន្ធិនឲ្យប្រកបគ្នាយ៉ាងចិត្តស្និទ្ធគ្រូទាំងអស់ខ្ញុំគម្ពីរភីលីបចំពុក3ខ13បងប្អូនអើយខ្ញុំមិនរាប់ថាខ្លួនខ្ញុំចាប់បានហើយនោះទេតែមានសេចក្តីនេះមួយគឺថាខ្ញុំភ្លេចសេចក្តីទាំងប៉ុន្មានដែលកន្លងទៅហើយក៏ខំមុំមូលឈងទៅឯសេចក្តីខាងមុខទៀតអូខ្ញុំថ្វាយព្រះយេស៊ូវអិនសំចៃទុំអ្វីមួយសំកាចាស់ត្រឡប់ទៅជាថ្មីនៅគម្ពីររ៉ូមចំពុះ8ខ1ហេតុនោះនៅជាន់នេះអ្នកណាដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវនោះគ្មានទោសសោះទាំងអស់ខ្ញុំថ្វាយថ្វាយដល់ដល់ព្រះអង្គគម្ពីរយ៉ូហានខ្សែទី1ចំពុះ1ខ8ដល់9បើសិនជាយើងថាយើងគ្មានបាបសោះនោះឈ្មោះថាយើងបញ្ឆោតដល់ខ្លួនហើយសេចក្តីពិតមិនស្ថិតនៅក្នុងយើងទេបើយើងលន់តួបាបវិញនោះទ្រង់មានព្រះហឫទ័យស្មោះត្រង់ហើយសុចរិតប្រយោជន៍នឹងអត់ទោសបាបឲ្យយើងហើយនឹងសម្អាតយើងពីគ្រប់អំពើទុច្ចរិតទាំងអស់ផងគម្ពីរកូរិនថូសខ្សែទី2ចំពុក5ខ17បានជាបើអ្នកណានៅក្នុងព្រះគ្រីស្ទនោះឈ្មោះថាបានកើតជាថ្មីហើយអស់ទាំងសេចក្តីចាស់បានកន្លងបាត់ទៅមើលគ្រប់ទាំងអស់បានត្រឡប់ជាថ្មីវិញត្រង់ទាំងជីវិតក៏ថ្វាយត្រង់ផងត្រង់ព្រះអាចបដូរកលតិសៈអាក្រក់ឲ្យទៅជាល្អគម្ពីររ៉ូមចំពោះ8ខ28តែយើងដឹងថាគ្រប់ការទាំងអស់ផ្សំគ្នាសម្រាប់សេចក្តីល្អដល់ពួកអ្នកដែលស្រឡាញ់ព្រះគឺដល់ពួកអ្នកដែលទ្រង់ហៅមកតាមព្រះតម្រិះទ្រង់អូខ្ញុំថ្វាយព្រះយេស៊ូវអោនខ្លួនក្រាបនៅទៀមព្រះបាទចូលជឿទុកចិត្តព្រះនេះគម្ពីរសុភាសិតចំពុក3ខ5ដល់6ចូលទីពឹងដល់ព្រះយេហូវ៉ាឲ្យអស់អំពីចិត្តកុំឲ្យពឹងផ្អែកលើយោបល់របស់ខ្លួនឡើយត្រូវឲ្យទទួលស្គាល់ត្រង់នៅគ្រប់ទាំងផ្លូវឯងចុះនោះត្រង់នឹងតម្រង់អស់ទាំងផ្លូវច្រករបស់ឯងខ្លួនជីវិតវិញ្ញាណផងថ្វាយដាញ់ដល់ព្រះគម្ពីរទំនុកដងកើងចំពុក33ខ18មើលព្រះនេត្រនៃព្រះយេហូវ៉ាតតមកលើអស់អ្នកដែលកោតខ្លាចដល់ទ្រង់គឺមកលើពួកអ្នកដែលសង្ឃឹមដល់សេចក្តីសប្បុរសទ្រង់ក្រុមទាំងអស់ខ្ញុំ
្វែងរកប្រាជ្ញានិងការដឹកនាំអំពីព្រះនេះបានចែងនៅក្នុងគម្ពីរទំនុកដង្កើងជំពូក32ខ8អញនឹងបង្ហាត់បង្រៀនឲ្យឯងស្គាល់ផ្លូវដែលឯងត្រូវដើរអញនឹងទូមានឯងដោយភ្នែកអញមើលឯងជាប់ប្រកូនគ្នាយ៉ាងជិតស្និទ្ធគ្រូទាំងអស់ខ្ញុំថ្វាយគម្ពីរសុភាសិតជំពូក24ខ14គឺយ៉ាងនោះដែលឯងនឹងដឹងថាប្រាជ្ញាក៏ល្អដល់ព្រលឹងឯងដែរបើឯងរកប្រាជ្ញានោះឃើញនោះនឹងបានរង្វាន់ហើយសេចក្តីសង្ឃឹមរបស់ឯងនឹងមិនត្រូវកាត់បង់ឡើយអូខ្ញុំថ្វាយព្រះយេស៊ូវអិនសំចៃទុំអ្វីមួយសំគម្ពីរអេសាយជំពូក58ខ11ព្រះយេហូវ៉ាទ្រង់នឹងនាំផ្លូវឯងជានិច្ចហើយនឹងចំអែកព្រលឹងឯងនៅក្នុងទីហួតហែងទ្រង់នឹងធ្វើឲ្យឆ្អឹងឯងបានមាំមួនឯងនឹងបានដូចជាសួនច្បារដែលគេស្រោចទឹកហើយដូចជាក្បាលទឹកដែលមិនខានហូរឡើយខ្លួនជីវិតវិញ្ញាណផងផ្លាយដែលដល់ព្រះអង្គព្រះបន្ទូលព្រះជាពន្លឺនាំទៅផ្លូវដែលត្រូវទៅគម្ពីរទំនុកដង្កើងជំពូក1ខ2ដល់3អ្នកនោះត្រេកអរតែនឹងក្រឹតវិន័យរបស់ព្រះយេហូវ៉ាវិញក៏រំពឹងគិតក្នុងក្រឹតវិន័យទ្រង់ទាំងយប់ទាំងថ្ងៃដែរអ្នកនោះនឹងដូចជាដើមឈើដែលដុះនៅក្បែរផ្លូវទឹកដែលបង្កើតផលតាមរដូវកាលហើយស្លឹកក៏មិនចេះស្រពោនឡើយឯការអ្វីដែលអ្នកនោះធ្វើនោះនឹងចម្រើនឡើងទាំងអស់ដល់ព្រះអង្គខ្ញុំមានចិត្តស្រឡាញ់ត្រង់ស្មោះត្រង់ទាំងជីវិតក៏ថ្វាយគម្ពីរសុភាសិតជំពូក6ខ23ត្បិតពាក្យបណ្ដាំនោះជាចង្គៀងហើយដំបូលមាននោះជាពន្លឺឯសក្តិបន្ទោសនៃពាក្យព្រានប្រដៅនោះជាផ្លូវជីវិតហើយទាំងខ្លួនជីវិតវិញ្ញាណផងថ្វាយបែងដល់ព្រះជប់ខ្វល់ខ្វាយនេះបានចែងនៅក្នុងគម្ពីរម៉ាថាយជំពូក6ខ27ចុះនៅក្នុងពួកអ្នករាល់គ្នាតើមានអ្នកឯណាដែលអាចនឹងបន្ថែមកម្ពស់ខ្លួនមួយហាត់ដោយសារសេចក្តីខ្វល់ខ្វាយបានឬទេឲ្យចិត្តស្អាតខ្ញុំមានចិត្តប្រុងប្រៀបសង្វាតគ្រូការចងចាំគម្ពីរនិខមនាងជំពូក14ខ14ដល់15ព្រះយេហូវ៉ាទ្រង់នឹងច្បាំងជំនួសអ្នករាល់គ្នាឯអ្នករាល់គ្នានឹងនៅតែស្ងៀមវិញរួចព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងម៉ូសេថាឯងអំពាវនាវរកអញធ្វើអីចូលប្រាប់ដល់ពួកកូនចៅអ៊ីស្រាអែលថាឲ្យដើរទៅមុខទៅគម្ពីរទំនុកដង្កើងជំពូក23ខ4អើទូបាទូបង្គំដើរកាត់ច្រកភ្នំនៃមលប់សក្តិស្លាប់ក៏ដែរគង់តែមិនខ្លាចសក្តិអក្រក់ណាឡើយត្បិតត្រង់គង់នៅជាមួយនឹងទូបង្គំប្រណងហើយនឹងដំបងរបស់ត្រង់កំសាន្តចិត្តទូបង្គំឲ្យព្រះវិញ្ញាណមកសន្ធិនឲ្យប្រកនគ្នាយ៉ាងជាគម្ពីរយ៉ូហានខ្សែទី1ជំពូក5ខ14យើងក៏មានសក្តីក្លាហានដល់ត្រង់យ៉ាងដូច្នោះដែរគឺថាបើយើងនឹងសូមអ្វីដែលត្រូវតាមព្រះរតីត្រង់នោះត្រង់នឹងទទួលព្រមវិញ្ញាណផងថ្វាយដាច់ដល់ព្រះអង្គក្រុមទាំងអស់គម្ពីរសុភាសិតជំពូក17ខ22ចិត្តដែលសប្បាយជាឆ្នាំយ៉ាងពិសេសតែវិញ្ញាណបាក់បែករមែងឲ្យឆ្អឹងរីងស្ងួតទៅព្រះអង្គជាងមកមេត្តាប្រងដោយព្រះទ័យស្រឡាញ់សន្តំស្ដីអំពីគំនិតយោបល់នេះបានចែងនៅក្នុងគម្ពីរកូរិនថូសខ្សែទី1ជំពូក16ខ16ចូលចាំយាម
จ้าชอไอ้มอมมวนขนมสุดได้จำเนื้อเจ้าประพฤติไอ้เป็นจิพีบุระเจ้าไอ้เมียนกำลังเจ้าកំពីភីលីបចំពុក4ខ8មួយទៀតបងប្អូនអើយឯសក្តីណាដែលបិទសក្តីណាដែលគួររាប់អានសក្តីណាដែលសុចរិតសក្តីណាដែលបរិសុទ្ធសក្តីណាដែលគួរស្រឡាញ់សក្តីណាដែលមានឈ្មោះល្អបើមានសគុណណាឬជាសក្តីសរសើរណានោះចូលពិចារណាពីសក្តីទាំងនោះចុះមានចិត្តស្រឡាញ់ตรงสมอตรงแต่งชีวิตก็ถวายตรงพอสดายอัมปีดำรึนี่บรรใจในขนมกัมปีจาติยกทาจมปูปีขอดับใบไอเลยนี่โจแองกรอกลางฉลองสตึงเซเรนิจจ์นูยืนรอคเนียก็ฉลองสตึงเซเรตเตอร์วิญญาณพองถวายแบ่งดอลเปรียដែលអំពីរង្វាន់នេះបានចែងនៅក្នុងគម្ពីរធីម៉ូថេខ្សែទី2ចំពោះ4ខ6ដល់9ត្បិតខ្ញុំកំពុងតែត្រូវជ្រោចចាញ់ហើយពេលវេលាដែលខ្ញុំត្រូវលាទៅក៏បានមកដល់ហើយខ្ញុំបានតយុទ្ធយ៉ាងល្អខ្ញុំបានរត់ប្រណាំងជាស្រេចខ្ញុំបានរក្សាសេចក្តីជំនឿទៅហើយពីនេះទៅមុខនឹងមានមកុដនៃសេចក្តីសុចរិតបំរុងទុកឲ្យខ្ញុំដែលព្រះអម្ចាស់ដ៏ជាចៅក្រមសុចរិតទ្រង់នឹងប្រទានមកខ្ញុំនៅថ្ងៃនោះមិនមែនដល់ខ្ញុំតែម្នាក់ប៉ុណ្ណោះគឺដល់អស់អ្នកណាដែលចូលចិត្តនឹងដំណើរទ្រង់យាងមកវិញនោះដែរចូលឲ្យខំប្រឹងទៅឯខ្ញុំជាប្រញាប់ព្រះយេស៊ូវគឺថ្លៃដាញ់ស្រាញ់ស្មាំងពីចិត្តសូមឲ្យព្រះវិញ្ញាណមកសន្ធិនឲ្យប្រកបគ្នាយ៉ាងជិតស្និទ្ធគ្រប់ទាំងអស់ខ្ញុំថ្វាយថ្វាយដល់ព្រះសូមព្រះប្រទានពរឲ្យលោកអ្នកបានប្រកបដោយព្រះគុណនិងសេចក្តីស្រឡាញ់ពីព្រះវរបិតានៃព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់និងជាព្រះអង្គសង្គ្រោះ